បាទរបាំងការពារឆៃតែប្រាក់មាន2រូបបាទគឺឈរបាំងគឺមានកលាករអេជិនថាវីយ៉ូបាទកូនកាត់អេស្ប៉ាញឥឡូវគឺវឌ្ឍនាការបាទគឺកំពុងតែស្មឹងស្មាតហើយបាទសញ្ញោមមើលដុំក្រុមបាទទីបញ្ញាបញ្ញាមែនតើបាទខ្សែការពារឆៃនេះស្ដាយប៉ែបាទឥឡូវហ្វ្រីគីកពីចាំងវឌ្ឍនាការបញ្ជូនចូលឲ្យតាមួយ